បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងក៏សូមបងប្អូនមកមើលគ្រឿងផ្សំសម្លម្ជូរគ្រឿងសាច់ទាស្លឹកស្នឹងជាមួយនឹងខ្ញុំបាទពូរ៉ាទាំងអស់គ្នាបងប្អូនណាបាទចំពោះគ្រឿងផ្សំបាទខ្ញុំមានដូចជាសាច់ទាបាទសាច់ទានេះខ្ញុំយកមកខ្ញុំទិញប្រហែលជាមួយក្បាលបងប្អូនណាហើយខ្ញុំបានកាប់វាជាកង់ជាកង់ជាដុំជាដុំហើយហើយបាទស្លឹកថ្នាំង ដែលខ្ញុំបានបេះយកមកពីស្រែអញ្ចឹងណាពុកម៉ែបងប្អូនដល់គ្នាបាទហ្នឹងហើយបងប្អូនដឹងស្រាប់ហើយអញ្ចឹងខែនេះជាខែរដូវខែវស្សាខែភ្លៀងធ្លាក់បាទអញ្ចឹងគឺសម្បូរនៅដំណាំតាមស្រុកស្រែជនបទហ្នឹងវាលាស់អញ្ចឹងបងប្អូនដល់គ្នាបាទអញ្ចឹងខ្ញុំបានទៅស្រុកហ្នឹងក៏ឃើញស្លឹកថ្នាំងបាទស្លឹកថ្នាំងហ្នឹងវាមានតែវាលាស់ល្អស្អាតអីអញ្ចឹងទៅខ្ញុំក៏បានបេះយកមកសម្រាប់ខ្ញុំស្លនៅម្ជូរគ្រឿងសាច់ទាអញ្ចឹងបងប្អូនដល់គ្នាបាទហ្នឹងហើយ ហើយនឹងមានម្រះព្រៅមកណាហ្នឹងហើយមានម្រះព្រៅមានតកួនបាទហើយបងប្អូនមកមើលនៅគ្រឿងទេសរបស់យើងវិញបាទចំពោះគ្រឿងទេសមានដូចជាប្រហុកមកណាចំពោះប្រហុកនេះខ្ញុំបានចិញ្ច្រាំបាទខ្ញុំបានចិញ្ច្រាំវារួចហើយហើយនឹងមានស្ករក្រហមបាទមានទឹកត្រីបាទមានប៊ីចេងមានអំបិលបាទមានម្សៅស៊ុប បាទហើយហ្នឹងបងប្អូនដឹងស្រាប់ហើយដូចជាសម្លម្ជូរគ្រឿងកាលណាបើសិនអត់គ្រឿងគេអត់ហៅថាសម្លម្ជូរគ្រឿងទេបងប្អូនណាបាទអញ្ចឹងតើមានគ្រឿងដូចជារំដេងដូចជាស្លឹកក្រូចសើចបាទល្មៀតបាទគល់ក្រីបងប្អូនណាហ្នឹងហើយដើម្បីយើងយកមកបុកសម្រាប់យើងយកទៅស្លអញ្ចឹងណាពុកម៉ែបងប្អូនដល់គ្នាបាទហ្នឹងហើយអញ្ចឹងមុននឹងខ្ញុំចាប់ដើមស្លខ្ញុំសូមបុកនៅគ្រឿងបងណាសូមសូមយកត្បាល់ហើយខ្ញុំបុកគ្រឿងហើយខ្ញុំនឹងអឺមានខ្ញុំនឹងចិញ្ច្រាំ បាទហាន់ចិញ្ច្រាំនៅស្លឹកអឺស្នឹងហ្នឹងទៅបានខ្ញុំយកទៅស្លអញ្ចឹងណាពុកម៉ែបងប្អូនគ្នាបាទឥឡូវខ្ញុំចាប់ដើមយកត្បាល់មកបុកគ្រឿងទាំងអស់គ្នាបងប្អូនណាបាទបងប្អូនណានៅឥឡូវខ្ញុំបានយកត្បាល់មកហើយអញ្ចឹងខ្ញុំចាប់ដើមបុកគ្រឿងបងប្អូនណាហ្នឹងហើយឥឡូវខ្ញុំចាប់ដើមចាក់នៅគ្រឿងរបស់យើងចូលក្នុងត្បាល់តែម្ដងណាបងប្អូនណាហ្នឹងហើយបាទឥឡូវគឺខ្ញុំបានបុកហ្នឹងបត់ហើយបងប្អូនណាហ្នឹងហើយបន្ទាប់ពីយើងបានបុកគ្រឿងនឹងមកហើយបងប្អូនយកសាព្រាមកបងប្អូនអឺ បាទក្នុងត្បាល់ដាក់យកក្នុងចាននោះបងប្អូនណាហ្នឹងហើយបុកនៅគ្រឿងហើយអញ្ចឹងបងប្អូនយកជ្រុញដើម្បីយើងចិញ្ច្រាំនៅស្លឹកខ្លាំងដល់គ្នាបងប្អូនណាហ្នឹងហើយបាទខ្ញុំយកជ្រុញមកហើយខ្ញុំចិញ្ច្រាំស្លឹកខ្លាំងបងប្អូនណាហ្នឹងបាទឥឡូវស្លឹកថ្នាំងដែលខ្ញុំច្រាំហ្នឹងវាបានម៉ត់ហើយបងប្អូនហ្នឹងហើយឥឡូវដល់ពេលដែលខ្ញុំច្រាំមកបាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងបន្ទាប់ពីខ្ញុំបានបុកនៅគ្រឿងហើយបន្ទាប់ពីខ្ញុំបានចិញ្ច្រាំនៅស្លឹកថ្នាំងហើយបាទអញ្ចឹងក៏សូមបងប្អូនទៅមើលរបៀបនៃការស្លម្ជូរគ្រឿងសាច់ទាស្លឹកថ្នាំងជាមួយនឹងខ្ញុំបាទពូរ៉ាទាំងអស់គ្នាបងប្អូនណាតោះបងប្អូនគ្នាបងប្អូនហ្នឹងហើយជាដំបូង បងប្អូនត្រូវតែចាក់ប្រេងឆាណាហ្នឹងហើយបងប្អូនត្រូវចាក់ប្រេងឆាចូលទៅក្នុងឆ្នាំងតែម្ដងមកបងប្អូនណាបាទខ្ញុំចាក់ប្រេងឆាចូលក្នុងឆ្នាំងមកអញ្ចឹងចំពោះប្រេងឆានេះខ្ញុំប្រើតែមួយល្មមទេបងប្អូនហ្នឹងហើយអញ្ចឹងបន្ទាប់បងប្អូនចាក់នៅប្រេងឆាចូលហើយគ្រឿងយើងដាក់សាច់យើងដាក់ស្លឹកស្នឹងបាទយើងដាក់ស្លឹកស្នឹងខ្ញុំចាក់ស្លឹកស្នឹងចូលទៅបងប្អូនណាបាទប្រហុកបងប្អូនដាក់ប្រហុកចូលនេះសាច់ទាណាមកចាក់សាច់ទាចូលតែម្ដងមក បាទបន្ទាប់បងប្អូនចាក់ចូលសពគ្រប់ទៅហើយបងប្អូនបើកភ្លើងខ្ទះតែម្ដងមកដើម្បីយើងច្របល់ចូលគ្នាឆាគ្រឿងចូលគ្នាចឹងបងប្អូនណាបាទចាប់បើកភ្លើងខ្ទះទៅបងប្អូនច្របល់ឆាចូលគ្នាទៅខ្ញុំបងប្អូនច្របល់សាច់ប្រហុកនិងគ្រឿងនិងស្លឹកថ្នាំងនិងគ្រឿងរបស់យើងហ្នឹងបងប្អូនឆាច្របល់ចូលជាតិច្របល់ចូលជាមួយគ្នាបងប្អូនហ្នឹងហើយបាទវារៀងស្ពប់បងប្អូនហ្នឹងហើយឡើងរៀងស្ពប់ហើយបាទឥឡូវខ្ញុំចាប់ដើមកូរវាភាសាទៀតបងប្អូនហ្នឹងហើយបាទចាក់ទឹកចូលតែម្ដងមកខ្ញុំខ្ញុំពូទឹកហ្នឹងខ្ញុំដាក់ឲ្យជា2ចានសម្លបងប្អូនហ្នឹងហើយដើម្បីខ្ញុំដាក់រងាស់បងគ្របឲ្យវាពុះអូក៏វាមកដាក់មកពុះមកចាំយើងបងគ្រឿងក្រៅចូលហើយយើងដាក់រងាស់វាចោលមកបងប្អូនទាំងគ្នាបាទហ្នឹងហើយបងប្អូនគ្របសិនមកដើម្បីទុកវាមកពុះទៀតសិនទៅបាទឥឡូវបន្ទាប់ពីយើងគ្របទុកប្រហែលមកពុះហើយបងប្អូនចាប់បើកដាំបើកម្របវាតែម្ដងមក ចាប់ដើមបងនៅគ្រឿងចូលតែម្ដងបងណាហ្នឹងហើយបាទឥឡូវខ្ញុំតាមដាក់បងគ្រឿងចូលតែម្ដងទៅបាទខ្ញុំសូមខ្ញុំប្រើប្រហែលជាអឺកន្លះចុងស្លាបព្រាមកណានឹងកន្លះចុងស្លាបព្រាទេបងប្អូនណាបាទខ្ញុំប្រើមួយល្មមដែរបាទខ្ញុំប្រើប្រហែលជាមួយចុងស្លាបព្រាបន្តិចទេបងប្អូនណាហ្នឹងហើយប្រហែលជាកន្លះស្លាបព្រាបាទខ្ញុំប្រើប្រហែលជាមួយស្លាបព្រាបងប្អូនណាបាទស្ករក្រហមចំពោះស្ករក្រហមហ្នឹងខ្ញុំដាក់ប្រហែលជាកន្លះស្លាបព្រាបាទអញ្ចឹងបន្ទាប់ពីបងប្អូនដាក់នៅគ្រឿងក្រៅចូលអស់ហើយបងប្អូនកូរវាបន្តិចបងប្អូនណាហ្នឹងហើយបងប្អូនកូរបន្តិចមកដាក់នៅគ្រឿងក្រៅចូលអស់ហើយខ្ញុំសូមគ្របទុកបាទគ្របទុកអឺគ្របដើម្បីយើងរងាស់វាបងប្អូនណាហ្នឹងហើយយើងរងាស់វាប្រហែលជារយៈពេលអឺ10ទៅ15នាទីបងប្អូនណាដោយសារតែសាច់ទាយើងវានៅវារៀងទូចល្មមដែរអញ្ចឹងបងប្អូនណាហ្នឹងហើយអញ្ចឹងវាអត់ស្វិតទេអញ្ចឹងបើសិនតែសាច់ទាយើងធំហើយវាវាណាវាគីឡូច្រើនអញ្ចឹងទៅយើងអាចងាស់វារៀងយូរតិចចឹងបងប្អូននេះអស់គ្នាបាទអញ្ចឹងដោយសារតែសាច់ទាខ្ញុំនេះអញ្ចឹងដោយសារតែទាខ្ញុំទិញយកមកនេះវាមានថាវារៀងគីឡូវារៀងតិចតែនេះបងប្អូនណាហ្នឹងអញ្ចឹងយើងដាក់រងាស់វាឆាប់ផុយទេបងប្អូនហ្នឹងហើយអញ្ចឹងរយៈពេលរងាស់ប្រហែលជា10ទៅ15នាទីបងប្អូនណាហ្នឹងហើយឥឡូវខ្ញុំសូមគោបអីទៅដើម្បីខ្ញុំរងាស់ទាយើងឲ្យវាផុយអញ្ចឹងបងប្អូននេះបាទបានផុយបងប្អូនហ្នឹងហើយបាទបងប្អូនកោបងប្អូនហ្នឹងហើយបាទមើលមកនេះគឺទំនោរមែនទេបងប្អូនហ្នឹងហើយបាទឥឡូវបន្ទាប់ពីខ្ញុំបានបន្ទាប់ពីសាច់ទាយើងបានផុយហើយអញ្ចឹងសូមសូមបិទភ្លើងក្រាតែម្ដងទៅបងប្អូនណាបាទខ្ញុំអត់ចំពោះបន្លែតកួននេះខ្ញុំអត់បងចូលក្នុងសម្លទេកាលណាខ្ញុំបងកាលណាបងចូលទៅខ្លាចយើងទៅវាផុយវាលួយនៅបន្លែវាអត់ឆ្ងាញ់ទេបងប្អូនអាហ្នឹងហើយអញ្ចឹងពេលណាដែលដែលពេលដែលខ្ញុំហូបពេលដែលយើងត្រូវការហូបយើងដាក់ចូលតកួននៅក្នុងចានមកបាទហើយយើងដួសដាក់សម្លដួសទឹកសម្លដាក់ពីលើតកួនតែម្ដងអញ្ចឹងបងប្អូននេះបាទហ្នឹងហើយឥឡូវខ្ញុំចាប់ផ្ដើមដួសសម្លហ្នឹងដាក់ចូលនៅក្នុងចានតែម្ដងបងណាបងប្អូនទំនោរមែនទេបងប្អូនហ្នឹងហើយបាទបាទសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនណាបើសិនបងប្អូនបានមើលវីដេអូខ្ញុំហើយសូមបងប្អូនជួយចុច Subscribe Channel របស់ខ្ញុំម្នាក់មួយទៅដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា។